ថៃដឹកជញ្ជូនផ្លែឈើរាប់រយឡានក្នុងមួយថ្ងៃដើម្បីឆ្លងកាត់ទៅវៀតណាមប៉ុន្តែថ្ងៃនេះត្រូវបានកកស្ទះនៅព្រំដែនទាំងអស់ដោយសារតែកម្ពុជាបានបិទច្រកដូងនៅថ្ងៃនេះប្រសាសន៍របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនខ្ញុំសូមគាំទ្រដល់ចំណាត់ការរាជរដ្ឋាភិបាលក្នុងការបិទច្រកដូងនៃព្រំដែនកម្ពុជាថៃនៃខេត្តបាត់ដំបងថៃដឹកជញ្ជូនផ្លែឈើរាប់រយឡានក្នុងមួយថ្ងៃដើម្បីឆ្លងកាត់ទៅវៀតណាមប៉ុន្តែថ្ងៃនេះត្រូវកកស្ទះនៅព្រំដែនទាំងអស់ក្រោយកម្ពុជាត្រូវបានបិទសូមបងប្អូនកសិករថៃដែលកំពុងប្រមូលផលទៅតវ៉ាជាមួយនឹងយោធាថៃដោយខ្លួនឯងព្រោះកម្ពុជានឹងបើកច្រកនេះឡើងវិញតែពេលណាច្រកព្រំដែនទាំងអស់ដែលយោធាថៃបិទជាឯកតោភាគីសម្រួលគ្នាមុនពេលបិទយើងស្គាល់បញ្ហានេះយូរហើយតែយើងមិនចង់រំខានដល់ការរកស៊ីរបស់ប្រជាជននោះទេ តែពេលនេះវាដល់ពេលហើយ ដែលយើងត្រូវឆ្លើយតបដោយវាយបកលើចំណុចតូចៗ3ប៉ុណ្ណោះទី1ឈប់ទិញអ៊ីនធឺណិតទី2ឈប់ឲ្យបញ្ចាំងភាពយន្តថៃក្នុងទឹកដីកម្ពុជា និងទី3បិទច្រកដូងដែលមានផលប៉ះពាល់ផ្ទាល់ដល់កសិករដាំផ្លែឈើនេះជាសកម្មភាពឆ្លើយតបរយៈពេលមិនដល់12ម៉ោងរបស់កម្ពុជា។